្នាវល់មកជួបជិះជាមួយនឹងខ្ញុំជាថ្មីជាមួយនឹងការអានសៀវភៅប្រវត្តិសាស្ត្រកម្ពុជារបស់ Michael Vickery ដែលជាអត្ថបទវិភាគនឹងបង្រៀននៅក្នុងសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈនៅក្នុងមហាវិទ្យាល័យបរាវិជ្ជាបាទដូចសពមួយដងយើងបានអាននៅមេរៀនមុនអស់រួចទៅហើយឥឡូវយើងបានឈានមកដល់នៅក្នុងមេរៀនបន្តគឺតកតងជាមួយនឹងសតវត្សទី17បាទកុំខាត់ពេលយូរយើងចាប់តាមសាកលអស់គ្នានឹងអានជាមួយនឹងខ្ញុំសតវត្សសំខាន់បំផុតនៃប្រវត្តិសាស្ត្រកម្ពុជាក្នុងសតវត្សទី17គឺជាការចូលប្រឡូកក្នុងពាណិជ្ជកម្មអន្តរជាតិតាមផ្លូវសមុទ្រដែលបានចាប់ដើមឡើងនាសតវត្សទី14រឿងនេះពុំមានលើកមុខនិយាយច្រើនទេនៅក្នុងពងសាវតាហើយពងសាវតាគ្មានសរសេរអ្វីច្រើនទេក្រៅពីគ្រួសាររាជវង្សដូចជាការរៀបអភិសេកការប្រសូតបុត្រចំនួនរឿងសាច់ញាតិក្នុងរាជវង្សផ្លាក់ព្រោះប្រទេសកម្ពុជាមានទំនាក់ទំនងពាណិជ្ជកម្មអន្តរជាតិទើបមានពួកអឺរ៉ុបជាច្រើននៅកម្ពុជាដំបូងមានពួកព័រទុយហ្គេនិងអេស្ប៉ាញនាទសវត្សឆ្នាំ1580និង1590ហើយក្រោយមកនៅក្នុងសតវត្សទី17មានពួកហូឡង់និងអង់គ្លេសនៅដើមឆ្នាំក្នុងសតវត្សទី17នេះដែរគឺជាពេលដែលចំនួនបានកើតមានឡើងជាច្រើនជាមួយថៃនៅអយុធ្យាជាមួយនឹងវៀតណាមក្នុងក្រោយទសវត្សឆ្នាំ1620និងនៅរវាងចុងសតវត្សនោះមានការបាត់បង់ទឹកដីកម្ពុជាក្រោមទៅកាន់វៀតណាមចំនួនជាមួយថៃនិងវៀតណាមជារឿយៗក៏មានតកតងទៅនឹងប្រជាកម្មអន្តរជាតិដែរព្រោះកម្ពុជាបានប្រកួតប្រជែងជាមួយនឹងអយុធ្យាដើម្បីដណ្ដើមយកពាណិជ្ជកម្មជាមួយចិននិងជប៉ុនទាំងពងសាវតាទាំងរបាយការណ៍បរទេសមិនមាននិយាយច្រើនទេអំពីសកម្មភាពពួកចាមម៉ាឡេដែលជាពិសេសការបះបោរនៅរវាងឆ្នាំ1642ដល់1658សម្ដេចកម្ពុជាព្រះបាទអង្គចន្ទទី2ឬក៏រាមាធិបតីបានបដូរទៅកាន់សាសនាអ៊ីស្លាមដោយបានទទួលយកឥទ្ធិពលពីចាមនិងម៉ាឡេខ្ញុំសូមរំលឹកឡើងវិញខ្លះនៅព្រឹត្តិការណ៍សំខាន់សំខាន់ពីរតារាងប្រៀបធៀបសង្ខេបខាងលើរវាងពងសាវតា1470និងរបាយការណ៍របស់ពួកព័រទុយហ្គេនិងអេស្ប៉ាញក្រោយសង្គ្រាមនៅពេលស្ដេចថៃនរេសួរដណ្ដើមបានក្រុងលង្វែកតាមពងសាវតាជាច្រើនបានថាស្ដេចកម្ពុជាព្រះនាមស្ថាបានភៀសប្រកាយជាមួយគ្រួសារទ្រង់មួយចំនួនទៀតទៅកាន់ប្រទេសលាវឯព្រះនាមរបស់ទ្រង់គឺព្រះបាទសូរយោពណ៌និងគ្រួសារយងជាទៅកាន់អយុធ្យាទំនងជាត្រូវបានចាប់ជាឈ្លើយសឹកពងសាវតាថៃមួយបាននិយាយថាស្ដេចនរេសួរបន្តប្រយុទ្ធការវិទ្យាទៅដល់ឆ្នេរចម្ប៉ាថែមទៀតសង្គ្រាមនេះបង្ហាញពីចំណាប់អារម្មណ៍លើសេដ្ឋកិច្ចបន្ថែមលើទូនាទីរដ្ឋនីរងវេជាកំពុងផែផ្លូវទៅលេថៃពុំបានបន្តកាន់កាប់នោះវេយូទេនៅរវាងឆ្នាំ1594ដល់96មានព្រះអង្គម្ចាស់កម្ពុជាមួយអង្គព្រះនាមព្រះមានជើងប្រៃឬក៏រៀមជើងប្រៃគេពុំដឹងថាស្ដេចអង្គនេះចុកខ្សែស្រឡាយរាជវង្សយ៉ាងដូចម្ដេចទេទ្រង់បានកំចាត់ពួកថៃចេញពីរាជធានីលង្វែកពេលនោះទ្រង់ក៏បានព្យាយាមវាយលុកចម្ប៉ាដែរហើយនេះជាការបង្ហាញនូវចំណាប់អារម្មណ៍របស់ទ្រង់លើកំពង់ផែឆ្នេរសមុទ្រក្នុងឆ្នាំ1596ពួកអឺរ៉ុបដែលជាមិត្តសម្លាញ់ចាស់របស់ព្រះបាទសត្ថាបានត្រឡប់មកកម្ពុជាវិញរួចបានធ្វើគុតព្រះរៀបព្រះអង្គរៀមជើងប្រៃពួកអឺរ៉ុបបានធ្វើដំណើរទៅកាន់លាវហើយបានស្នំអត្រាមួយអង្គរបស់ព្រះបាទសត្ថាត្រឡប់មកវិញដើម្បីឡើងក្រុងរាជក្រោយមកនៅក្នុងឆ្នាំ1599ដល់1600គុតមានការបះបោរដ៏ធំមួយរបស់ពួកចាមនិងម៉ាឡេហើយពួកនេះបានសម្លាប់ពួកអឺរ៉ុបស្ទើរតែទាំងអស់រួមទាំងបាក់ពួករបស់គេដែលចង់សម្ព័ន្ធភាពជាមួយកម្ពុជាផងកម្ពុជាស្ថិតនៅក្នុងស្ថានការណ៍មួយគ្មានរដ្ឋាភិបាលវិជ្ឈមហើយពួកចាប់ឲ្យខាត់ជាច្រើនបាននាំគ្នាច្បាំងដល់គ្នាដំណាក់ដើម្បីដណ្ដើមអំណាចក្នុងពេលនោះស្ដេចថៃនរេសួរបានបញ្ជូនព្រះបាទសូរយោពណ៌មកកម្ពុជាវិញប្រងបានក្រុងរាជ
រហូតដល់ឆ្នាំ1519ហើយព្រះអង្គមានអំណាចរៀបចំមុខរូបរបស់ប្រទេសនិងបានបង្កើតរដ្ឋាភិបាលប្រកបដោយស្ថិរភាពមួយនៅក្នុងឆ្នាំ1519ព្រះអង្គបានដាក់រាជឲ្យទៅបុត្រារបស់ទ្រង់ព្រះនាមជ័យជេដ្ឋាក្នុងរាជព្រះបាទជ័យជេដ្ឋារាជធានីបានផ្លាស់ទៅកាន់ឧដុង្គវិញព្រឹត្តិការណ៍សំខាន់មួយក្នុងពង្សាវតារទាំងអស់មាននឹងមាននិយាយនៅក្នុងរបាយការណ៍ពួកអឺរ៉ុបផងដែរនោះគឺការរៀបអភិសេករបស់ព្រះបាទជ័យជេដ្ឋាជាមួយនឹងបុត្រីស្ដេចងៀនដែលជាដែលកាន់អំណាចនៅវៀតណាមខាងត្បូងរឿងនេះខ្ញុំបានផ្ដល់ជូនខាងលើរួចហើយនៅក្នុងពង្សាវតារ1170ប៉ុន្តែមុននឹងបន្តរឿងនេះយើងត្រូវតែដឹងអំពីហេតុការណ៍ខ្លះពីប្រវត្តិសាស្ត្រប្រទេសវៀតណាមនេះពេលនោះព្រមទាំងប្រវត្តិសាស្ត្រដែលពាក់ព័ន្ធជាមួយនឹងប្រទេសវៀតណាមចម្ប៉ានិងកម្ពុជាប្រទេសវៀតណាមដល់ទី18ប្រទេសកំណើតរបស់ជនជាតិវៀតណាមស្ថិតនៅក្នុងតំបន់មួយដែលបច្ចុប្បន្នជាវៀតណាមខាងជើងបច្ចុប្បន្នដែលបច្ចុប្បន្នជាវៀតណាមកណ្ដាលនិងខាងត្បូងគឺជាអតីតខេត្តនៃប្រទេសចម្ប៉ាហើយជាជនជាតិវៀតណាមទើបតែផ្លាស់ទីនៅភាគកណ្ដាលនិងខាងត្បូងនេះសតវត្សរ៍ទី15នេះប៉ុណ្ណោះប្រហែលចាប់ពីតាំងពីសតវត្សរ៍ទី1នៃគ្រិស្តសករាជរហូតដល់សតវត្សរ៍ទី10នេះវៀតណាមខាងជើងគឺជាខេត្តមួយរបស់ចិនឈ្មោះចាវជីក្នុងសម័យរាជវង្សថាងគេហៅថាអាណាមហើយប្រទេសវៀតណាមទើបតែបានឯករាជ្យនាសតវត្សរ៍ទី10សម័យចាវជីអាញាធរចិនក្នុងតំបន់ចាវជីបានត្អូញត្អែរជ្រឿយអំពីការវាយប្រហារពីសំណាក់ប្រទេសមួយនៅភាគខាងត្បូងឈ្មោះលីនជីដែលប្រវត្តិវិទូជាច្រើនជឿថាជាចម្ប៉ាឬយ៉ាងហោចណាស់គឺជាខេត្តមួយរបស់ចម្ប៉ានៅភាគខាងជើងក្នុងការពិភាក្សាអំពីចម្ប៉ាយើងត្រូវចាំថាប្រទេសចម្ប៉ាគឺជារដ្ឋមួយពុំដែលមានការរួបរួមទេគឺជាខេត្តមួយចំនួនតាមតំបន់ឆ្នេរពីភាគខាងជើងទីក្រុងវៃបច្ចុប្បន្នរហូតដល់បៀនហ្វាដែលមកឆ្នាំពីប្រមាណ2ជើងពីខាងជើងសៃកនតំបន់ទាំងមូលប្រទេសចម្ប៉ាមិនរួមគ្នាទេទោះបីជាមានជាតិសាសន៍និងភាសាដូចគ្នាក៏ដោយឆ្នេរនេះប្រទេសចម្ប៉ាបច្ចុប្បន្នវៀតណាមមានដីទំនាបមួយចម្រៀកតូចប៉ុណ្ណោះដែរអាចដែលវាអំណោយផលដល់កសិកម្មស្ថិតនៅតាមបណ្ដោយឆ្នេរក្រៅពីនៅពីក្រោយទំនាបនោះគឺនៅភាគខាងលិចគឺជាតំបន់ភ្នំហើយតំបន់ភ្នំនេះបានកាត់ផ្ដាច់ដីទំនាបឆ្នេរជាតំបន់តូចតូចតាមមាត់ទន្លេដោយសារទីតាំងភូមិសាស្ត្របែបនេះទើបធ្វើឲ្យមានការលំបាកមករួមរួមជាឡាហើយចម្ប៉ាអឺសំដោះចម្ប៉ាហើយចម្ប៉ាពុំមានដីគ្រប់គ្រាន់សម្រាប់ធ្វើកសិកម្មទេចម្ប៉ាមានឆ្នេរសមុទ្រល្អជាច្រើនហើយពួកចាំពូកែខាងដើមសំពៅប្រហែលជាលីនជីឬក៏ចម្ប៉ាព្យាយាមវិលលោកចៅជីដើម្បីកាន់កាប់ដីល្អនៅតំបន់ខាងជើងឲ្យបានច្រើនសម្រាប់ធ្វើកសិកម្មពីត្បូងលីនជីចម្ប៉ាបែងចែកជារបស់មួយចំនួនទៀតក្នុងការគ្រប់គ្រងរបស់ស្ដេចត្រាញ់ផ្ទាល់តំបន់ដែលសំខាន់បំផុតគឺស្ថិតនៅចិត្តទីក្រុងវេបច្ចុប្បន្នមានឈ្មោះថាអមរាវតីឬអន្តរបុរៈឆ្ងាយពីនោះខាងទៅខាងត្បូងទៀតគឺវិជ័យហើយហួសពីវិជ័យទៅខាងត្បូងទៀតគឺកៅថារានិងបានទូរង្កាតំបន់ទាំងអស់នេះប្រើភាសាចាមដូចគ្នាប៉ុន្តែតែមានការបែងចែកនយោបាយក្រោមការគ្រប់គ្រងរបស់ស្ដេចតែងផ្ទាល់តាមតំបន់ជួនកាលចាមមួយផ្នែកកំពុងជាប់ស្ទៀមជាមួយវៀតណាមចាំមើលផ្នែកទៀតមិនពាក់ព័ន្ធជាមួយទេហើយជួនកាលទៀតបានព្យាយាមបញ្ចុះបញ្ចូលវៀតណាមឲ្យច្បាំងវាចាំម្ខាងទៀតឯកសារក្នុងស្រុកដំបូងគឺសិលាចារឹកពីសតវត្សទី4សិលាចារឹកទាំងភាសាចាមនិងសំស្ក្រឹតសិលាចារឹកទាំងលិខិតចាមនិងភាសាចាមនិងស្ថាបត្យកម្មចាមដំបូងសឹកទាំងអស់គេតែងប្រទះឃើញនៅភាគខាងជើងនៅអន្តរបុរៈអមរាវតីប៉ុន្តែប្រាសាទពីរចាស់ជាងគឺភូហៃនិងហៅឡៃនឹងសិលាចារឹកដំបូងមួយផ្ទាំងនៅខាងត្បូងព្រះនាមដំបូងក្នុងសិលាចារឹកគឺភត្រវរ្ម័នហើយព្រះនាមនេះសំខាន់សម្រាប់ស្ដេចក្រោយៗទៀតមានស្ដេចដំបូងមានព្រះនាមថារុទ្រវរ្ម័នដែរប្រហែលក្នុងសម័យកាលដូចគ្នានឹងស្ដេចរុទ្រវរ្ម័ននៅពូណត
សិលាចារឹកនឹងសំឡងស្ថាបត្យកម្មបន្តរីលូតលាស់នៅភាគខាងជើងនៃចម្ប៉ារហូតដល់ពាក់កណ្ដាលសតវត្សទី8ប៉ុន្តែគ្មានព័ត៌មានគ្រប់គ្រាន់ដើម្បីចងក្រងប្រវត្តិសាស្ត្របានច្បាស់លាស់ចិនបានបន្តសរសេរអំពីលីនជីប៉ុន្តែប្រកាសថាលីនជីជាកន្លែងដូចគ្នានឹងមជ្ឈមណ្ឌលសិលាចារឹកនឹងស្ថាបត្យកម្មនោះដែរឬទេមុនសតវត្សទី10គ្មានទំនាក់ទំនងផ្ទាល់ទេរវាងចម្ប៉ាជាមួយនឹងវៀតណាមរដ្ឋបាលជនជាតិវៀតណាមស្ថិតនៅក្រោមការគ្រប់គ្រងរបស់ចិនទោះជាយ៉ាងណាចិនបានបន្តសរសេរអំពីការវាយប្រហារពីសំណាក់លីនជីប្រឆាំងចៅជីនៅសតវត្សទី8មានការផ្លាស់ប្ដូរសំខាន់មួយនៅចម្ប៉ាដែលដូចទៅនឹងការផ្លាស់ប្ដូរនៅជាណានក្នុងពេលប្រហាក់ប្រហែលគ្នាដែរអស់រយៈពេលជាង100ឆ្នាំពីប្រហែល750ដល់ឆ្នាំ860ខេត្តភៀកខាងត្បូងបានទូរ៉ង្កាបានរីចម្រើនជាតំបន់សំខាន់បំផុតរបស់ចម្ប៉ាហើយក្នុងអំឡុងពេលនោះគ្មានសាលាចារឹកឬសំណង់ប្រាសាទថ្មីនៅតំបន់ខាងជើងទេបានទូរ៉ង្កាប្រកាសជាកំពុងផែផ្លូវសមុទ្រយ៉ាងសំខាន់រវាងចិននិងឥណ្ឌូនេស៊ីក្នុងអំឡុងប្រវេសពេលប្រមាណ100ឆ្នាំនោះចិនបានជប់សរសេរអំពីលីនជីពួកគេសរសេរអំពីប៉ែនទូឡាងហើយក៏ជាឈ្មោះថ្មប្រើថ្មីមួយសម្រាប់ប្រទេសចម្ប៉ាទាំងមូលថាហ៊ួងវ៉ានប្រវត្តិវិទូសម័យក្រោយៗគេបញ្ចូលអំពីឈ្មោះទាំងនេះទេតើតើនៅផែនទីខ្ញុំសូមរំលងចោលឲ្យបានអានទេជាកោនយល់ទីនៅក្រោយឆ្នាំ860ចម្ប៉ាខាងជើងជាតំបន់សំខាន់ម្ដងទៀតនៅទីនោះមានសាលាចារឹកនិងសំណង់ប្រាសាទជីច្រើនហើយចិនចាប់ផ្ដើមប្រើឈ្មោះថ្មីថាចានចាមជេងមានន័យថាទីក្រុងចាមឬក៏ចម្ប៉ាបរៈជាឈ្មោះដែលគេឃើញមាននៅក្នុងសាលាចារឹកចាមចាប់តាំងពីពេលនោះមកចម្ប៉ាខាងជើងបានបន្តជាផ្នែកសំខាន់បំផុតរបស់ចម្ប៉ា2ឆ្នាំនោះរដ្ឋដល់សង្គ្រាមជាមួយវៀតណាមក្នុងសតវត្សទី10-11សតវត្សទី10រដ្ឋាភិបាលថាងរបស់ចិនបានដួលរលំហើយជាឱកាសដែលវៀតណាមទទួលបានអៃក្រិចដោយមានរដ្ឋាភិបាលគ្រប់គ្រងផ្ទាល់ខ្លួនស្ដេចវៀតណាមអៃក្រិចមកឈ្មោះថាងោងគ្នានប៉ុន្តែវៀតណាមមានចំបាំងច្រើនចំណោមពួកសាច់ចាញ់តាមតំបន់ងោងគ្នានត្រូវបរោះម្នាក់ឈ្មោះឌិញផ្ដួលរលំរីសម្បត្តិដោយសារីគាត់ស្នងដោយបត្រាទើបប្រវត្តិវិទូបាននិយាយថាសន្តតិវងឌិញជាសន្តតិវងដំបូងរបស់វៀតណាមនៅក្នុងឆ្នាំ966ស្ដេចឌីងទី1បានហៅខ្លួនឯងថាមហារាជដៃកូវៀតទាំងពាក្យដៃនិងពាក្យកូមានថាធំទោះបីចិនយល់ព្រមឲ្យអៃក្រិចទៅវៀតណាមក៏ដោយតែពួកគេមិនទទួលស្ដេចឌីងថាជាមហារាជទេគឺគ្រាន់តែហៅឈ្មោះនោះថាជាស្ដេចតំបន់ចៅជីនៅពេលនោះក្រៅពីស្ដេចកំពូលឌីងនេះវៀតណាមបានបែងចែកជាស្រុកចាស់ហើយណាស់ក៏12ដែរដែលដឹកនាំដោយស្ដេចត្រាញ់ដែលប្រយុទ្ធប្រឆាំងនឹងគ្នាហើយច្បាំងនឹងស្ដេចឌីងដែរនៅក្នុងឆ្នាំ980មានស្ដេចត្រាញ់មួយអង្គបានទៅចម្ប៉ានឹងបញ្ចុះមកចូលស្ដេចចាមឲ្យគ្រប់គ្រងចម្បាំងរបស់គាត់ដើម្បីបានគ្រប់គ្រងជាស្ដេចវៀតណាមនេះគឺជាកំណត់ហេតុដំបូងនៃសង្គ្រាមរវាងវៀតណាមនិងចម្ប៉ាស្ដេចត្រាញ់វៀតណាមនឹងក៏សម្ព័ន្ធមិត្តចម្ប៉ារបស់គាត់នោះត្រូវបានទទួលបរាជ័យហើយឈ្លោះជាច្រើនត្រូវបានចាប់ទុកនៅវៀតណាមពេលនោះសន្តតិវងថ្មីមួយទៀតនៅក្នុងប្រទេសវៀតណាមដែលមានឈ្មោះថាសន្តតិវងឡេទី1ពួកគេបានឈ្លានពានចម្ប៉ាក្នុងឆ្នាំ986ស្ដេចចាមជាមួយរដ្ឋាភិបាលបានរត់គេចទៅខាងត្បូងសង្គ្រាមរវាងចម្ប៉ានិងវៀតណាមបានបន្តពីឆ្នាំ986ទៅដល់ប្រហែលឆ្នាំ1000ហើយមជ្ឈមណ្ឌលកណ្ដាលចម្ប៉ាបានផ្លាស់ទៅវិចិត្រនៅចម្ប៉ាកណ្ដាលប៉ុន្តែខេត្តនៅខាងជើងនៅតែជាទឹកដីរបស់ចម្ប៉ាមកដល់សតវត្សទី11យើងត្រូវតែសិក្សាអំពីប្រទេសវៀតណាមចម្ប៉ានិងប្រទេសកម្ពុជារួមគ្នាព្រោះប្រទេសទាំងនេះជារឿយៗមានការពាក់ព័ន្ធក្នុងសង្គ្រាមរវាងគ្នានឹងគ្នាចាំបាច់គួរនឹងថាប្រវត្តិសាស្ត្រប្រទេសចម្ប៉ាមិនមែនមានតែការវាយលុករបស់វៀតណាមឈ្មោះទៅខាងត្បូងទេ
មានការវិលច្រើនពីសំណាក់ចម្ប៉ាទៅលើវៀតណាមហើយក៏មានសង្គ្រាមរវាងកម្ពុជាចម្ប៉ាដែរដែលជាទូទៅកម្ពុជាជាអ្នកចាប់ផ្ដើមហើយសង្គ្រាមពីសំណាក់កម្ពុជាបង្កហន្តរាយដល់ចម្ប៉ាហើយជាងសង្គ្រាមចម្ប៉ាជាមួយនឹងវៀតណាមទៅទៀតក្នុងប្រទេសវៀតណាមមានសន្តតិវង្សថ្មីមួយឈ្មោះថាលីពីឆ្នាំ1900-1225ហើយគេបានដាក់ឈ្មោះថ្មីឲ្យប្រទេសរបស់ពួកគេថាដៃវៀតដែលមានន័យថាវៀតដ៏អស្ចារ្យក្នុងកំឡុងឆ្នាំនោះមានជំនួយច្រើនក្នុងជំនួសខ្លះពួកចាមអាព្យាយាមប្រោសប្រាសកម្លាំងវៀតណាមឲ្យវាប្រយុទ្ធស្ដេចលីហើយជួនកាលមានក្រុមចាមគ្រប់គ្រងពួកវៀតណាមដែលច្បាំងវាចាមចម្ប៉ាខ្លួនឯងមិនអាចរួមរុំគ្នាទេលក្ខណៈពិសេសដោយឡែកនៃចម្ប៉ាខាងត្បូងគឺបានទូរង្កាដែលមានព្រមប្រទល់ជាមួយកម្ពុជាខាងត្បូងហើយបានកាត់ផ្ដាច់ពីចម្ប៉ាខាងជើងដែលមិនជួយក្នុងសង្គ្រាមជាមួយវៀតណាមទេសន្តិភាពកើតមានអស់រយៈពេលយូរដែរអំឡុងឆ្នាំ1550-1068ស្ដេចចាមនៅវិជ័យមានទំនាក់ទំនងអស់ជាមួយស្ដេចលីនៃប្រទេសវៀតណាមនិងជាមួយប្រទេសចិនពេលនោះក្នុងឆ្នាំ1068ស្ដេចចាមចាប់ផ្ដើមធ្វើសង្គ្រាមជីវិតជាមួយទៀតជាមួយដោយវិលុកនៅលើលីលីបានទទួលជោគជ័យនឹងបានកាន់កាប់រាជធានីវិជ័យរបស់ចាមស្ដេចចាមបានរត់ភៀសខ្លួនមកកាន់កម្ពុជាក្រោយសង្គ្រាមនៅវៀតណាមដណ្ដើមបានខេត្ត3នៅចម្ប៉ាខាងជើងក៏បីចង់ចាំថានេះជាកម្លាំងរាជការបត្រារបស់ព្រះបាទសូរ្យវរ្ម័នទី1នឹងជាពេលដែលសង្គ្រាមស៊ីវិលនៅកម្ពុជាដែរហើយមានជនឧទាមម្នាក់បានរត់ភៀសខ្លួនទៅចម្ប៉ាក្រោយសង្គ្រាមនោះមានសាលាជោគចាស់មួយចារឹកនៅក្នុងឆ្នាំ1069បាននិយាយថាប្រទេសចម្ប៉ាបានបែងចែកជាតំបន់គ្រប់គ្រងក្នុងចំណោមស្ដេច10អង្គប៉ុន្តែគេមិនបានបញ្ជាក់អំពីឈ្មោះទីកន្លែងទាំងនោះទេក្រោយឆ្នាំ1074ស្ដេចថ្មីមួយអង្គមានអំណាចបង្រួបបង្រួមប្រទេសចម្ប៉ាឡើងវិញនៅក្នុងឆ្នាំ1075ពួកគេបានឈ្នះវៀតណាមហើយសាលាជ្រុកចាមបាននិយាយថាពួកគេបានឈ្នះពីកម្ពុជានិងបានកាន់កាប់ទីក្រុងសម្ពុបរៈចូលចងចាំម្ដងទៀតថាពេលនោះគឺជាសម័យកាលបះបោរនៅសង្គ្រាមស៊ីវិលនៅកម្ពុជាក្រោយឆ្នាំ1080ចម្ប៉ាស្ថិតនៅក្នុងសន្តិភាពម្ដងទៀតជាមួយនឹងវៀតណាមហើយស្ដេចចាមថ្មីព្យាយាមគ្រប់គ្រងលើចម្ប៉ាខាងត្បូងបានទូរង្កាសន្តិភាពជាមួយវៀតណាមបន្តដល់ទសវត្សរ៍ឆ្នាំ1130បន្តមកនោះគឺជាពេលដែលចម្ប៉ានិងកម្ពុជាចាប់ផ្ដើមធ្វើសង្គ្រាមជាថ្មីជាមួយវៀតណាមក្នុងប្រទេសកម្ពុជាកំឡុងទសវត្សរ៍ឆ្នាំ1080ដល់1130មានការផ្លាស់ប្ដូរយ៉ាងកម្រោលមួយទៀតក្រុមសាច់ថ្មីពីខាងជើងភ្នំរះចុះមកអង្គរហើយបានបង្កើតសន្តតិវង្សថ្មីមួយចាប់ផ្ដើមឡើងពីរាជព្រះបាទជ័យវរ្ម័នទី6ព្រះបាទធរណរវរ្ម័នទី1ហើយសំខាន់បំផុតគឺព្រះបាទសូរ្យវរ្ម័នទី2ហើយគេហៅសន្តតិវង្សថ្មីនេះថាជាសន្តតិវង្សមហិន្ទរបុរៈជាឈ្មោះទឹកដីកំណើតរបស់ពួកគេនៅភាគខាងជើងភ្នំដងរែកពួកគេបានផ្លាស់ប្ដូរប្រពៃណីរាជវង្សស្ដេចអង្គរសិលាចារឹករបស់ពួកគេពុំមានលិខិតដល់ព្រះបាទជ័យវរ្ម័នទី2ទេហើយប្រហែលជាព្រះសារមន្ត្រីចាស់ចាស់ទាំងនោះបានបាត់បង់មុខតំណែងស្ដេចនេះសន្តតិវង្សថ្មីនេះជាពិសេសព្រះបាទសូរ្យវរ្ម័នទី2និងជ័យវរ្ម័នទី7ក៏បានចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើចម្ប៉ានិងវៀតណាមដែរក្នុងឆ្នាំ1131ដល់1136ព្រះបាទសូរ្យវរ្ម័នបានវិលមកវៀតណាមបានមានការជុំជែងពីចម្ប៉ាក្រោយមកនោះនៅរវាងឆ្នាំ1145ព្រះបាទសូរ្យវរ្ម័នបានកាន់កាប់ទឹករាជធានីចម្ប៉ានៅវិជ័យកម្ពុជាបានគ្រប់គ្រងលើចម្ប៉ាខាងជើងនិងចម្ប៉ាកណ្ដាលអស់ជាច្រើនឆ្នាំការកាន់កាប់របស់កម្ពុជានៅពេលនោះមានលក្ខណៈខ្លាំងក្លាជាងការវាយលុករបស់វៀតណាមកាលពីពេលមុនក្នុងពេលជាមួយគ្នានោះព្រះបាទសូរ្យវរ្ម័នទី2បានផ្ដើមបញ្ជូនគណៈបេសកកទូតទៅចិនក្រោយរយៈពេលយ៉ាងយូរតាំងពីសម័យចេនឡាកម្ពុជាពុំមានទំនាក់ទំនងផ្លូវការជាច្រើនជាមួយចិនទេទេប្រហែលព្រះបាទសូរ្យវរ្ម័នទី2ចង់ទាញកម្ពុជាឲ្យចូលក្នុងបណ្ដាញពាណិជ្ជកម្មសមុទ្រអន្តរជាតិថ្មីមួយដែលចិនកំពុងបង្កើតឡើងហើយនោះគឺជាហេតុផលមួយរបស់ព្រះអង្គចំពោះការដណ្ដើមកាន់កាប់ឆ្នេរសមុទ្រប្រទេសចម្ប៉ាដែលជាទីកំពុងផែសមុទ្រយ៉ាងល្អ
បន្តពីព្រះបាទសូរ្យមុខវរ្ម័នទី2សោទីមង្គតនៅប្រហែលឆ្នាំ1150ប្រទេសកម្ពុជាបានបាត់បង់ការគ្រប់គ្រងទៅលើចម្ប៉ាហើយជាពេលវឹកវរនៅសង្គ្រាមស៊ីវិលម្ដងទៀតក្នុងប្រទេសកម្ពុជាអស់រយៈពេល730ឆ្នាំក្នុងកំឡុងពេលនោះគ្មានសាលាច្រកទេហើយយើងមិនដឹងរឿងរ៉ាវច្រើនទេអំពីជំនួសនៅកម្ពុជាក្នុងប្រទេសចម្ប៉ានោះវិញគឺជារយៈពេលសន្តិភាពមួយយ៉ាងយូរជាមួយវៀតណាមប្រហែលជាមានទំនាក់ទំនងវប្បធម៌ច្រើនព្រោះស្ថាបត្យកម្មវៀតណាមនៅពេលនោះបង្ហាញនៅឥទ្ធិពលចាមប្រហែលប្រវត្តិទូបានបំភ្លឺអំពីសម័យកាលនោះនៅភាពខុសគ្នារវាងវៀតណាមក្រោមឥទ្ធិពលចិននិងចម្ប៉ាក្រោមឥទ្ធិពលឥណ្ឌាក្នុងឆ្នាំ1177ចម្ប៉ាបានឈ្លានពានកម្ពុជានឹងកាន់កាប់ក្រុងអង្គរហើយនៅក្នុងឆ្នាំ1181ព្រះបាទជ័យវរ្ម័នទី7បានវាយកម្ចាត់ចាមនិងចាប់ដើមស្ថាបនារាជធានីអង្គរឡើងវិញគេមិនដឹងច្បាស់នោះទេអំពីប្រកាសនោះយើងមិនដឹងថាតើចម្ប៉ាផ្នែកណាដែលបានឈ្លានពានអង្គរនៅពេលនោះតើជាចម្ប៉ាខាងជើងឬវិជ័យនៅតំបន់កណ្ដាលឬក៏បានទូរង្ការនៅភាគខាងត្បូងហើយយើងមិនដឹងថាតើចាមមួយក្រុមឈ្លានពានអង្គរព្រះបាទជ័យវរ្ម័នទី7អង្គឯងនោះគង់នៅចម្ប៉ានៅរាជធានីវិជ័យការប្រហាជការឈ្លានពានលើកម្ពុជាធ្វើឡើងដោយចម្ប៉ាហាត់ត្បូងបានទូរង្ការខណៈពេលដែលវិជ័យមានទំនាក់ទំនងល្អជាមួយកម្ពុជាយ៉ាងហោចណាស់យើងក៏ដឹងដែរថានៅពេលដែលប្របាទជ័យវរ្ម័នទី7យានត្រឡប់មកកម្ពុជាវិញព្រះអង្គបានទទួលការគ្រប់គ្រងពីសំណាក់ទ័ពចាមដែលដឹកនាំដោយពួកស្ដេចចាមជាច្រើនអង្គដែលបានជួយព្រះអង្គអស់រយៈពេលជាច្រើនឆ្នាំក្នុងកំឡុងពេលទ្រង់បង្រួបបង្រួមប្រទេសកម្ពុជាក៏ពេលដែលប្របាទជ័យវរ្ម័នទី7ស្ដារប្រព័ន្ធគ្រប់គ្រងក្នុងប្រទេសឡើងវិញព្រះអង្គបានធ្វើការវាយលុកប្រទេសចម្ប៉ាក្នុងឆ្នាំ1190បន្ទាប់មកឆ្នាំ1203ដល់ប្រហែលឆ្នាំ1220ចម្ប៉ាទាំងមូលទាំងខាងជើងទាំងខាងត្បូងស្ថិតនៅក្រោមការគ្រប់គ្រងរបស់ប្រទេសកម្ពុជាហើយព្រះបាទជ័យវរ្ម័នទី7បានតែងតាំងព្រះអង្គម្ចាស់ចាមដែលស្មោះត្រង់នឹងទ្រង់ឲ្យដឹកនាំក្រុងវិជ័យនិងបានទូរង្ការនៅរាល់កំឡុងពេលជម្លោះរវាងកម្ពុជានិងចម្ប៉ាភាគីវៀតណាមនៅតែអព្យាក្រឹតនិងមិនគាំទ្រភាគីខាងណាមួយទេដូច្នេះយើងឃើញថាតាំងពីទសវត្សរ៍ឆ្នាំ1130ដល់ប្រហែល1220ស្ទើរតែ100ឆ្នាំភាពវឹកវរខាងនយោបាយរបស់ចម្ប៉ាជាមួយកម្ពុជាគឺជាមួយកម្ពុជាមិនមែនជាមួយវៀតណាមទេក្នុងកំឡុងពេលនោះប្រហែលមានការផ្លាស់ប្ដូរវប្បធម៌និងមានឥទ្ធិពលច្រើនក្នុងប្រទេសទាំង3ទាំងចម្ប៉ានិងវៀតណាមសាសនាសំខាន់ជាងគេគឺព្រះពុទ្ធសាសនាមហាយានហើយសាសនានេះគឺជាសាសនាផ្លូវការក្រោមរាជព្រះបាទជ័យវរ្ម័នទី7អ្នកប្រវត្តិសិល្បៈក៏បានធ្វើការកត់សម្គាល់ការផ្លាស់ប្ដូរឥទ្ធិពលសិល្បៈក្នុងវិស័យស្ថាបត្យកម្មនៃប្រទេសទាំង3ផងដែរក្រោយព្រះបាទជ័យវរ្ម័នទី2ទី7សោទីមង្គលក្នុងឆ្នាំ1220កម្ពុជាបញ្ឈប់ការព្យាយាមដណ្ដើមទឹកដីបរទេសហើយចម្ប៉ាក៏មានអក្សរឡើងវិញម្ដងទៀតសន្តិភាពជាមួយវៀតណាមនៅតាមបន្តរហូតដល់ឆ្នាំ1252ពេលនោះមានការវាយលុកឆ្នេរវៀតណាមដោយពួកចៅសមុទ្រចាមហើយវៀតណាមក៏បានវាយបកមកវិញអំឡុងពេលនោះសន្តតិវង្សថ្មីឈ្មោះត្រានបានឡើងគ្រប់គ្រងលើប្រទេសវៀតណាមក្រោយឆ្នាំ1252មានសន្តិភាពយ៉ាងយូរមួយទៀតរវាងចម្ប៉ានិងវៀតណាមហើយក្នុងកំឡុងទសវត្សរ៍ឆ្នាំ1260-70ចាមនៅវិជ័យកំពុងជាប់ដៃដណ្ដើមកាន់កាប់ទូបានទូរង្ការនៅភាគខាងត្បូងនៅចុងសម័យកាលនោះក្នុងឆ្នាំ1270មានសន្តតិវង្សបរទេសថ្មីមួយគឺជនជាតិម៉ុងហ្គោលនៅក្នុងប្រទេសចិនពួកគេមិនមែនជាជនជាតិចិនទេប៉ុន្តែពួកគេគឺជនបរទេសមកពីភាគខាងជើងហើយនយោបាយរបស់ពួកគេគឺឈ្មោះមករបស់អាស៊ីអាគ្នេយ៍ដែលមានលក្ខណៈខុសគ្នាពួកគេព្យាយាមវាយឈ្លានពានប្រទេសនៅជាច្រើននៅអាស៊ីអាគ្នេយ៍ប៉ុន្តែត្រូវបានបរាជ័យអស់រយៈពេលជាច្រើនឆ្នាំពួកគេបានបញ្ជូនកងទ័ពវាយប្រឆាំងទៅលើទាំងវៀតណាមនិងចម្ប៉ាហើយកំឡុងពេលនោះវៀតណាមនិងចម្ប៉ាបានសហប្រតិបត្តិការគ្នាវាយប្រឆាំងពួកម៉ុងហ្គោលរហូតដល់ពួកម៉ុងហ្គោលទទួលបរាជ័យនៅក្នុងឆ្នាំ1285ប៉ៃលើកិច្ចសហប្រតិបត្តិការនេះស្ដេចវៀតណាមមួយអង្គក្រោយដាក់រាជរួចក
ក៏បានយាងទៅប្រទេសជប៉ុនជាច្រើនខែដើម្បីទស្សនាប្រាសាទក្រោយពីក្រោយមកព្រះអង្គបាននឹងស្ដេចចាមបានព្យាយាមបង្កើតសម្ព័ន្ធភាពជាមួយគ្នាបតីស្ដេចវៀតណាមត្រូវបានថ្វាយទៅឲ្យស្ដេចចាមជាថ្នូរនៃការបដូរយកខេត្តពីររបស់ជប៉ុននៅភាគខាងជើងដើម្បីសម្ព័ន្ធភាពនេះបានប៉ុន្តែសម្ព័ន្ធភាពនេះពុំបានយូរទេបន្ទាប់ពីស្ដេចចាមសឹកគត់ទៅមកចាក់សត្រីវៀតណាមក៏បានត្រឡប់មកប្រទេសរបស់ព្រះនាងវិញស្ដេចចម្ប៉ាក្រោយនោះជួនមានសន្តិភាពជួនក៏មានការវាយប្រហារគ្នាដើម្បីដណ្ដើមយកខេត្តពីរនៅភាគខាងជើងរហូតដល់ឆ្នាំ1326អ្នកដឹកនាំចាមនៅវិជ័យបាននាំសួយសារកោទៅថ្វាយប្រទេសវៀតណាមក្រោយមកនៅក្នុងកំឡុងឆ្នាំ1361ដល់ឆ្នាំ1390ចាមប៉ាបានឈ្លានពាននឹងធ្វើការវាយលុកយ៉ាងសាហាវទៅលើវៀតណាមកងទ័ពចាមនិងកងនាវាបានចូលយ៉ាងជ្រៅទៅតំបន់នៅខាងជើងប្រទេសវៀតណាមក្រោមការដឹកនាំរបស់ស្ដេចមួយអង្គដែលមានដែលព្រះនាមរបស់ទ្រង់គេស្គាល់តាមតែឯកសាររបស់ចិនក្នុងវៀតណាមប៉ុណ្ណោះទ្រង់មានព្រះនាមថាជេបងងាជាក្រុមងារចាស់ចាមចាស់មានន័យថាព្រះអង្គម្ចាស់គ្មានសាលាជ្រុកចាមទេនៅក្នុងសម័យនោះជេបងងាហៀបនឹងទទួលបានជោគជ័យនៅក្នុងសង្គ្រាមរបស់ទ្រង់ក្នុងការដណ្ដើមទឹកដីនិងបំផ្លាញវៀតណាមទាំងហើយប៉ុន្តែនៅទីបញ្ចប់ទ្រង់ទៅបានគេធ្វើគុតនៅលើសមរភូមិនេះឆ្នាំ1390ហើយបរិបាលទ្រង់មិនអាចបន្តជោគជ័យលើទ្រង់បានទេក្រោយនោះមកភ្លាមមានការផ្លាស់ប្ដូរសន្តតិវង្សនៅប្រទេសវៀតណាមគឺសន្តតិវង្សហ៊ូពេលនោះមានការកាន់កាប់ដោយចិនមួយទៀតហើយក្រោយសន្តតិវង្សឡេដឹកនាំរហូតដល់ចុងសតវត្សរ៍ទី18នៅក្នុងឆ្នាំ1420វៀតណាមបានវាយលុកចម្ប៉ាប៉ុន្តែពុំទទួលបានជោគជ័យច្រើនទេបន្ទាប់ពីនោះពួកចាមបានធ្វើកិច្ចព្រមព្រៀងមួយផ្ដល់ឲ្យវៀតណាមនៅខេត្តអមរាវតីនិងឥន្ទ្របុរៈប្រសិនបើវៀតណាមយល់ព្រមដកកងទ័ពរបស់ខ្លួនហើយបន្ទាប់មួយប្រអងរបស់ជេបងងាត្រូវបានដាក់ឲ្យធ្វើជាអភិបាលខេត្តទាំងនោះជាថ្មីម្ដងទៀតជាងឃើញថាមានដឹកនាំចាមម្នាក់សម្បត្តិជាកូនប្រុសរបស់មហាវីរៈបរោះម្នាក់ដែលបានឈ្លានពានវៀតណាមក៏ដោយក៏បម្រើការជាមន្ត្រីវៀតណាមវាប្រចាំវៀតណាមម្ខាងទៀតដែរការវាយលុករបស់វៀតណាមជាច្រើននៅពេលនោះត្រូវបានចិនស្គប់ទប់ស្កាត់ហើយពួកនោះបានឈ្លានពានវៀតណាមនៅក្នុងឆ្នាំ1407ចាំនៅវិជ័យបានព្យាយាមដណ្ដើមយកអមរាវតីនៅអន្តរមុខវិញប៉ុន្តែបុត្រារបស់ជេម៉ុងងាំងបានច្បាំងតទល់ពួកគេវិញក្នុងកំឡុង20ឆ្នាំនៃការគ្រប់គ្រងរបស់ចិនលើវៀតណាមចម្ប៉ាសិតក្នុងសន្តិភាពនឹងមានទំនាក់ទំនងល្អជាមួយចិនពេលវៀតណាមបានឯករាជ្យឡើងវិញក្នុងឆ្នាំ1428ក្រោមសន្តតិវង្សឡេថ្មីទំនាក់ទំនងល្អបានបន្តឡើងវិញជាមួយស្ដេចឡេទី1រហូតដល់ព្រះអង្គសោយទីបង្គោលក្នុងឆ្នាំ1433ពេលនោះចាមបានធ្វើការវាយលុកម្ដងប៉ុន្តែទំនាក់ទំនងល្អត្រូវបានបង្កើតឡើងវិញក្នុងឆ្នាំ1434ហើយរហូតដល់ឆ្នាំ1440ទើបមានសន្តិភាពរវាងជប៉ុននិងវៀតណាមខណៈពេលដែលជប៉ុនវាយកកម្ពុជានៅភាគខាងត្បូងក្រោយឆ្នាំ1436មានជម្លោះកាសយ៉ាងច្រើនក្នុងចំណោមមេដឹកនាំផ្សេងៗរបស់ចាមនិងវៀតណាមដែលនៅទីបញ្ចប់មានការឈ្លានពានរបស់វៀតណាមហើយវៀតណាមបានកាន់កាប់រដ្ឋាភិបាលនៅវិជ័យក្នុងឆ្នាំ1471ទោះជាយ៉ាងណាក៏ដោយនៅតែមានអាណាចក្រចម្ប៉ាដែលចិននិងវៀតណាមទទួលស្គាល់ដដែលនៅភាគខាងត្បូងដែលយ៉ាងហោចណាស់ក៏រហូតដល់ឆ្នាំ1543ដែរពេលនោះចម្ប៉ាបានបញ្ជូនរាជទូតចុងក្រោយទៅកាន់ប្រទេសចិនបន្ទាប់មកទៅដីចាស់ដែលនៅសេសសល់នោះបន្តិចម្ដងទៅបានកាន់កាប់ឯរដ្ឋងៀននៅវៀតណាមខាងត្បូងការបែងចែកអាណាចក្រក្នុងប្រទេសវៀតណាមនៅដើមសតវត្សរ៍ទី16វៀតណាមបានចាប់ផ្ដើមទទួលរងនៅសង្គ្រាមស៊ីវិលដែលបានបំបីប្រទេសជា2អាណាចក្រជួនជា3រហូតដល់សតវត្សរ៍ទី18នៅឆ្នាំ1527គ្រួសារមួយឈ្មោះម៉ាកដែលពេញទៅដោយអំណាចនៅភាគខាងជើងបានបះបោរប្រឆាំងស្ដេចឡេគ្រួសារពីរទៀតគឺទ្រិញនិងងៀនបានគ្រប់គ្រងស្ដេចឡេប្រឆាំងម៉ាកពេលនោះចិនបានផ្ដល់ជំនួយមួយចំនួនទៅឲ្យម៉ាកពេលដែលម៉ាកកំពុងទំនាក់ទំនងជិតស្និទ្ធជាមួយចិនម៉ាកដឹកនាំនៅតុងកឹងរបស់ហាណូយរត់ដល់ឆ្នាំ1592ក្នុងគណៈពេលដែលទ្រិញនិងងៀនគ្រប់គ្រងឲ្យឡេ
ឲ្យដឹកនាំខេត្តនៅតំបន់ខាងត្បូងតមកមានជំនួយជាច្រើនរវាងត្រីនិងងៀនដែលគេមើលឃើញមានការបែងចែកតំបន់រវាងគ្នាគឺត្រីនៅខាងជើងងៀនគឺនៅខាងត្បូងដែលមានមូលដ្ឋាននៅវ៉េដូច្នេះហើយទើបរវាងឆ្នាំ1570វៀតណាមបានចែកចេញជាអាណាចក្រ2ឬក៏3ម៉ាកមានទីតាំងស្ថិតនៅឆ្ងាយខាងជើងត្រិញរួមជាមួយនឹងសាច់លេនៅតំបន់កណ្ដាលនៃវៀតណាមខាងជើងហើយងារនៅវ៉េក្នុងឆ្នាំ1592ពួកត្រិញបានបង្ខំម៉ាកឲ្យចេញពីហាណូយទៅកាន់ខេត្តតាមព្រំប្រទល់ប្រទេសចិនក្នុងឆ្នាំ1620សង្គ្រាមពិតប្រាកដមួយបានកើតឡើងរវាងត្រិញនិងងារហើយសង្គ្រាមនេះមានយើងនៅក្នុងពងសក្តា1970នៅពេលនោះងារបានផ្ទៃត្រិញមួយអង្គមកកាន់កម្ពុជាជាថ្នូរនឹងអំរៃសង្គ្រាមសង្គ្រាមនោះបានបន្តរហូតដល់ឆ្នាំ1674ដែលមានន័យថារហូតមកទល់ពេលនេះរដ្ឋវៀតណាមរបស់មាននៅពីខាងត្បូងពុំមានអំណាចគ្រប់គ្រងក្នុងការវាយដណ្ដើមយកទឹកដីពីចម្ប៉ៃនៅកម្ពុជាទេទោះបីជាវៀតណាមទាំងពីរផ្នែកមានសន្តិភាពក្នុងឆ្នាំ1674ក៏ដោយវៀតណាមនៅតែមានការបែងចែកអស់រយៈកាលជាង100ឆ្នាំទៀតនោះមានន័យថារាជវង្សឡេដែលក្រុងរាជក្នុងឆ្នាំ1428នៅតែបន្តអំណាចជាផ្លូវការប៉ុន្តែក្រោយដើមសតវត្សទី16ប្រជាធិបតេយ្យនេះគ្រាន់តែជាទីមោងខណៈពេលដែលអំណាចពិតប្រាកដស្ថិតនៅក្នុងដៃប្រាក់ម្ចាស់ត្រិញនៅភាគខាងជើងវៀតណាមខាងត្បូងនៅពេលនោះជំនាញទីក្រុងវ៉េមានគ្រួសារអភិជនមួយផ្សេងទៀតគឺមានបានកាន់កាប់អំណាចនៅពង្រឹងទឹកដីដល់ច្បាំងឈៀនពៀនចាមហើយទីបំផុតពួកគេបានមុងទុនទានដល់កម្ពុជាទៀតរឿងនោះមានន័យថានៅពេលដំបូងដែរកម្ពុជាបានចាប់ផ្ដើមមានទំនាក់ទំនងនយោបាយជិតស្និទ្ធជាមួយនឹងវៀតណាមក្នុងដើមសតវត្សទី17វៀតណាមមិនទាន់មានការរួបរមឡើយខាងត្បូងសិលក្រមរៃរបស់ងៀនដែលកំពុងទទួលរងនៅការវាយប្រហារពីភាគខាងជើងដូច្នេះគឺរាវក្នុងពងសម្ដា1170ខាងលើដែលថាងៀនបានបញ្ជូនបត្រឹមមួយអង្គដើម្បីដោះដូរដំរីប្រហារជាពិតប្រាកដមែនហើយរឿងរាវពងសម្ដាផ្សេងទៀតដែលថាកម្ពុជាស្នើម្ចាស់សត្រីឬសុំជំនួយពីងៀនតំណងជាមិនពិតទេពេលនោះក្នុងឆ្នាំ1616ឬក៏1620ពួកងៀនពុំមានកម្លាំងគ្រប់គ្រាន់ដើម្បីធ្វើការបង្កបញ្ហាដល់កម្ពុជាឡើយពងសាវតាកម្ពុជាមានរ៉ាវផ្សេងៗជាច្រើនអំពីវៀតណាមស្នើសុំដីក្រោយឆ្នាំ1620ពងសាវតាទាំងនេះខុសពីពងសាវតា1170ដែលគេចាត់ទុកវៀតណាមថាជាប្រទេសដែលមានអំណាចខ្លាំងនិងបង្ហាញថាស្ដេចខ្មែរជាអ្នកដឹកនាំទុនខ្សោយនិងបានផ្ដល់ឲ្យវៀតណាមនៅអ្វីៗដែលពួកគេចង់បាននេះប្រហែលជាសារពងសាវតាទាំងនោះសរសេរឡើងនៅសតវត្សទី19ពេលនោះអ្នកនិពន្ធនោះបានចាត់ទុកតំណងវៀតណាមនិងកម្ពុជាថាដូចទំនាក់ទំនងដែលមាននៅក្នុងសតវត្សទី19ដែលបានយកស្ថានភាពនៅពេលនោះដាក់ជាអតីតកាលដំបូងយើងក៏បីមើលឈ្មោះមួយចំនួនតាមនៅបានផ្សេងៗក្នុងប្រទេសវៀតណាមក្រោយបារាំងដណ្ដើមកាន់កាប់វៀតណាមបែងចែកជារំលំ3ផ្នែកធំៗតុងកឹងនៅភាគខាងជើងអាណានៅកណ្ដាលនិងកូសាំងស៊ីននៅខាងត្បូងចំពោះឈ្មោះពីរដំបូងគ្មានបញ្ហាទេតុងកឹងមានន័យថារាជធានីខាងកើតហើយឈ្មោះនេះជាឈ្មោះមួយនៅបានហាណូយនៅភាគខាងជើងអាណាមួយដំបូងគឺជាឈ្មោះមួយនៃតំបន់ភាគខាងជើងសម័យរាជវង្សថាងនៅចិនប៉ុន្តែប្រភពដើមនៃឈ្មោះកូសាំងស៊ីនគឺគ្រប់គ្នាគេតែងយល់ខុសរឿងព្រេងកម្ពុជាមួយអំពីឈ្មោះនេះគឺថាឈ្មោះនេះបានប្រឌិតឡើងនៅក្នុងឆ្នាំ1920សំដៅ1620ដើម្បីបញ្ជាក់ថាពេលនោះប្របាទជាថាឬអបិស័យជាមួយក្សត្រីវៀតណាមប្រនាមបានស្នើសុំខេត្តនៅកម្ពុជាក្រោមកូស៊ីននាងសំហើយយកខេត្តទាំងនោះប្រគល់ឲ្យទៅវៀតណាមជាការប្រកាសណាស់ប្រវត្តិសាស្ត្រនោះមិនពិតឈ្មោះកូឈិនឆៃណាឬកូសាំងស៊ីនមានតាំងពីមុននោះហើយដំបូងមិនមែនមានខាងត្បូងទេហើយកម្ពុជាក្រោមពុំតងកាត់ឲ្យទៅវៀតណាមទេនៅក្នុងឆ្នាំ1620ពេលពួករដ្ឋធ្វើផែនទីប្រទេសវៀតណាមដំបូងពួកគេបានដាក់ឈ្មោះកូសាំងស៊ីននៅភាគខាងជើងហើយមកនៅក្នុងសតវត្សទី17ពួកអឺរ៉ុបបានឲ្យឈ្មោះកូសាំងស៊ីនចំពោះអាណាចក្រងៀន
នៅវៀតណាមកណ្ដាលហើយការប្រន់ការសរសេររបស់ជនជាតិអឺរ៉ុបអំពីវៀតណាមមុនសតវត្សទី19កូសាំងស៊ីនមានន័យថាអាណាចក្រងៀននៃវៀតណាមកណ្ដាលជួនតាមជនជាតិព័រទុយហ្គេដំបូងដែលមកអាស៊ីអាគ្នេយ៍នឹងបានកាន់កាប់បាល់លេនៅក្នុងឆ្នាំ1511ពួកម៉ាឡេស៊ីប្រើឈ្មោះកូឈីចំពោះវៀតណាមហើយប្រវត្តិវិទូខ្លះគិតថាប្រភពដើមឈ្មោះនៃពាក្យនេះគឺជាឈ្មោះចិនបុរាណដែលនៃខេត្តរបស់ពួកគេនៅភាគខាងជើងវៀតណាមគឺចៅជីយ៉ាងណាមិញកូសាំងស៊ីនមិនពាក់ព័ន្ធជាមួយទំនាក់ទំនងកម្ពុជានិងវៀតណាមនៅក្នុងសតវត្សទី17ទេហើយកម្ពុជាមិនដែលប្រើឈ្មោះនេះទេក្នុងការសរសេររបស់គេកូសាំងស៊ីនជាឈ្មោះដែលជនបរទេសប្រើជាពិសេសពួកអឺរ៉ុបពេលដែលពួកគេនិយាយអំពីវៀតណាមពិសេសអាណាចក្រងៀនក្នុងសិភើលោកម៉ាក់ភឿនអំពីប្រវត្តិសាស្ត្រនាសតវត្សទី17គាត់បានពណ៌នារឿងរ៉ាវដែលពងសាវតាផ្សេងផ្សេងលើកឡើងអំពីទំនាក់ទំនងរវាងកម្ពុជានិងវៀតណាមហើយការសន្និដ្ឋានដ៏សំខាន់របស់គាត់គឺការឈ្លានពានដំបូងដោយយោធារបស់វៀតណាមក្នុងឆ្នាំ1658នេះថាវៀតណាមមិនទាន់កាន់កាប់កម្ពុជានៅក្រោមនៅឡើយទេរហូតដល់ចុងសតវត្សទី17ជាការពិតពេញមួយសតវត្សទី17គឺគ្មានព្រំដែនរួមរវាងកម្ពុជានិងវៀតណាមទេពីព្រោះមានប្រទេសចម្ប៉ាតូចមួយនៅចន្លោះប្រទេសទាំងពីរយោងទៅលើពងសាវតាមួយចំនួនអាចសរសេរថានៅក្នុងឆ្នាំ1625ជនជាតិវៀតណាមបានស្នើសុំខ្ចីលែងទីតាំងកុយនៅភាគខាងត្បូងព្រៃនគរនិងកំពង់ក្របីសៃកនបានថ្វាយបត្រីឲ្យរៀបអភិសេកជាមួយប្របាទជ័យជាឋាននោះពងសាវតាមួយបាននិយាយថាពួកគេបានស្នើសុំខ្ចីលែងនោះដើម្បីបង្ខិតទាហានពួកគេឲ្យវិចិនពេលដែលនោះមិនមែនជាការពិតទេតែតាមមកភឿនទំព័រ177-180ពងសាវតាទាំងនោះបាននិយាយថាស្ដេចជាឋានចូលព្រមហើយមន្ត្រីវៀតណាមទាំងនោះបានបញ្ជូនមកចំណែកឯមកភឿនបានប្រមាណមើលថាគូបំណងនេះគឺដើម្បីគ្រប់គ្រងការតាំងលំនៅរបស់ជនជាតិវៀតណាមក៏ប៉ុន្តែក្នុងពេលនោះមានទឹកតាមពីជនជាតិវៀតណាមតាំងលំនៅមានតិចតួចប៉ុណ្ណោះមានពងសាវតាមួយបាននិយាយថាប្រជាជាតិក្រោយប្របាទជ័យជាតិថាមានបំណងស្នើសុំយកដីកូននោះត្រឡប់មកវិញក្នុងឆ្នាំ1630និង1640ប៉ុន្តែមហាសេវៀតណាមរបស់ស្ដេចជាតិថានៅតែមានប្រជាជននៅឡើយបាទជំទាស់យ៉ាងណាក៏ដោយពងសាវតាបានលើកឡើងរឿងរ៉ាវនោះមានការបកឆាត់ខុសនៅមិនគួរជឿបានទេយោងតាមមកភឿនទំព័រ1267គ្មានព័ត៌មានច្រើនទេអំពីជនជាតិវៀតណាមនៅកម្ពុជាក្រោមក្នុងទសវត្សរ៍ឆ្នាំ1650ហើយចំណងជំនាញពួកគេច្រើនទេក្រោយមកនោះពងសាវតាពុំមានសរសេរលើកឡើងអំពីដីកូននោះទេហើយលោកមកភឿនបានទទួលស្នើថាបារីនិងដូនណៃខាងជើងហ៊ូសៃកននៅតែជាផ្នែកមួយនៃទឹកដីកម្ពុជារហូតដល់ឆ្នាំ1690ហើយរឿងអំពីវៀតណាមយកដីកម្ពុជាក្នុងមកឆ្នាំ1620ប្រហែលមិនមែនជាការពិតនោះទេលោកម៉ាក់ភឿនបានទទួលថារហូតដល់ចុងសតវត្សទី17តំបន់កម្ពុជាក្រោមទាំងអស់នៅតែជាទឹកដីរបស់កម្ពុជាហើយគ្មានព្រំដែនណាមួយរួមរវាងវៀតណាមនិងកម្ពុជាទេងៀនបានមកដល់ជួយវ៉ាលេរ៉ាក្នុងឆ្នាំ1611ប៉ុន្តែនៅទីនោះនៅតែជាអាណាចក្រចម្ប៉ាចន្លោះកម្ពុជានិងវៀតណាមទោះបីជាមានពាណិជ្ជកម្មជនជាតិវៀតណាមខ្លះនឹងអ្នកតាំងលំនៅលើទឹកដីកម្ពុជាក៏ដោយក៏មិនទាន់មានការគ្រប់គ្រងនយោបាយរបស់វៀតណាមនោះឡើយហើយការផ្ទៃក្នុងកម្ពុជាក្រោយរាជប្របាទជ័យជេដ្ឋានៅពេលប្របាទជ័យជេដ្ឋាសោយទីបង្គោលក្នុងឆ្នាំ1528បន្ទាប់របស់ទ្រង់បានឡើងគ្រងរាជប៉ុន្តែប្រតិជាថ្មីនោះជាស្ដេចមិនសូវមានអំណាចទេបងប្អូនប្រុសរបស់ប្របាទជ័យជេដ្ឋាព្រះនាមអតីបានឡើងជាឧបយោរាជហើយមានអំណាចជាព្រះមហាសត្វថ្មីទៅទៀតពួកអឺរ៉ុបមកដល់កម្ពុជាពួកគេបានហៅព្រះអង្គម្ចាស់ឧទ័យថាស្ដេចចាស់ក្រុមងៃឧបយោរាជនៅក្នុងប្រវត្តិសាស្ត្រកម្ពុជាគេពុំមានយល់នៃច្បាស់ទេពាក្យនេះគេមិនទាន់ស្គាល់ទេនៅក្នុងសិលាចារឹកសម័យអង្គរ
ហើយក៏គេមិនដឹងស្គាល់ដែរនៅក្នុងអក្សរអយុធ្យាទាំងភាសាខ្មែរនិងភាសាថៃនៅក្នុងភាសាសំស្ក្រឹតមានន័យថាស្ដេចទ្វេឬក៏ស្ដេចពីរអង្គនោះមានន័យថាស្ដេចលំដាប់ទី2ប្រវត្តិវិទូកម្ពុជាបាននិយាយថាគឺជាការគោរពស្ដេចមួយអង្គដែលបានដាក់រាជថ្វាយឲ្យអ្នកផ្សេងឧទាហរណ៍ល្អមួយគឺព្រះបាទសូរ្យោពណ៌ក្រោយពីទ្រង់បានដាក់ឲ្យរាជបត្រាបត្រង់នាមជាយថានៅក្នុងរឿងព្រះបាទពុញ្ញយ័ន្តបាននិយាយថាព្រះអង្គបានចេញទៅព្រះអង្គបានទៅជាឧបាយរាជនៅពេលដែលព្រះអង្គបានដាក់រាជថ្វាយបត្រារបស់ទ្រង់ព្រះនាមនរាយយ៉ាងណាមិញព្រះអង្គម្ចាស់ឧទ័យមិនបានគ្រប់គ្រងរាជជាមហាក្សត្រទេក្រុមងារនេះត្រូវបានផ្ដល់ឲ្យព្រះអង្គម្ចាស់មួយចំនួនទៀតក្នុងសតវត្សទី17និង18ហើយមិនមែនព្រះអង្គម្ចាស់ទាំងនេះសុទ្ធតែបានឡើងជាព្រះរាជាទេជាធម្មតាពួកព្រះអង្គនេះមានអំណាចជាងព្រះមហាក្សត្រដូច្នេះឧបាយរាជគឺជាស្ថាប័នកម្ពុជាពិសេសក្នុងសតវត្សទី17និង18ដែលគេមិនទាន់យល់ច្បាស់អំពីអត្ថន័យរបស់វាច្បាស់លាស់ឡើយអំឡុងរជ្ជកាលព្រះបាទព្រះអង្គម្ចាស់ឧទ័យមានបរទេសជាច្រើនមកធ្វើពាណិជ្ជកម្មក្នុងប្រទេសកម្ពុជាហើយហូឡង់គឺជាជនជាតិអឺរ៉ុបដែលសំខាន់ជាងគេជនជាតិហូឡង់ម្នាក់ឈ្មោះវ៉ាន់វូស្ទុះបានធ្វើដំណើរភ្នំពេញទៅកាន់វៀងចានប្រទេសវៀតណាមតាមឡងទន្លេមេគង្គហើយបានសរសេររបាយការណ៍យ៉ាងវែងអំពីដំណើររបស់គាត់ដោយសារមានសារៈសំខាន់នៃពាណិជ្ជកម្មអន្តរជាតិនិងសារៈសំខាន់របស់ជនជាតិឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីនិងម៉ាឡេក្នុងពាណិជ្ជកម្មអន្តរជាតិនេះទៅពួកគេមានឥទ្ធិពលច្រើនលើប្រទេសកម្ពុជានៅក្នុងឆ្នាំ1652ឧបាយរាជឧទ័យនិងបត្រាបត្រងទៅបានគេធ្វើគុតដោយព្រះអង្គម្ចាស់ផ្សេងទៀតនាមព្រះនាមអង្គច័ន្ទឬក៏ព្រះរីមីតថបដីដែលព្រះអង្គគ្រងរាជពីឆ្នាំ1642ដល់1658ហើយព្រះអង្គបានបដូរទៅកាន់សាសនាអ៊ីស្លាមពងសម្រាប់ទាំងអស់បាននិយាយថាព្រះអង្គបានបដូរសាសនាដោយសារតែទ្រង់ឆ្លាក់ក្នុងអនុស្ថានរបស់នារីចាមឬក៏ម៉ាឡេប៉ុន្តែយើងគួរគិតថាហេតុផលនៃការផ្លាស់ប្ដូរសាសនារបស់ទ្រង់គឺដើម្បីនាំកម្ពុជាអាចទៅចិត្តក្នុងបណ្ដាញពាណិជ្ជកម្មអន្តរជាតិផ្លូវសមុទ្រដែលនៅក្នុងនោះម៉ាឡេនិងចាមនិងឥណ្ឌូនេស៊ីគឺជាប្រទេសដ៏សំខាន់ប្រហែលមកពីឥទ្ធិពលរបស់ម៉ាឡេនៅទីនេះហើយតែធ្វើឲ្យជនជាតិហូឡង់សុទ្ធតែទាំងអស់នៅកម្ពុជាត្រូវបានគេសម្លាប់ក្នុងឆ្នាំ1644ក្នុងកំឡុងរជ្ជកាលស្អីអង្គនេះជនជាតិកម្ពុជាគឺជាឯកគោលពាណិជ្ជកម្មសំខាន់មួយជាមួយនឹងជប៉ុនជាងអយុធ្យាមានន័យថានៅពាក់កណ្ដាលសតវត្សទី17កម្ពុជាជាប្រទេសមួយខ្លាំងទាំងយោធាសេដ្ឋកិច្ចនិងដោយអយុធ្យាដែរគ្រូសារីជាវងនៅមន្ត្រីជាច្រើនចូលជិតព្រះអង្គដែលប្រដូសាសនានោះទេហើយនៅក្នុងឆ្នាំ1658ពួកគេបានធ្វើបដិវត្តន៍ប្រឆាំងនឹងព្រះអង្គចាន់ឬមេធបតីពួកគេបានស្នើសុំជំនួយពីវៀតណាមហើយសេចក្ដីញៀនបានបញ្ជូនកងទ័ពកាត់ចម្ប៉ាដើម្បីជួយកម្ចាត់ប្រទេសកម្ពុជាអ៊ីស្លាមនោះព្រះអង្គត្រូវបានគេចាប់ទៅវៀតណាមក្រោយមកត្រូវបានដោះលែងមកវិញប៉ុន្តែទ្រង់សោយទីវង្គតនៅពេលដែលព្យាយាមត្រឡប់មកកាន់ប្រជាវិញក្រោយមកក្នុងពងសាប្រាពុំមានរឿងគួរឲ្យចាប់អារម្មណ៍ចាំងទេគេច្រើនតែសេតាមបែបជំនួសអំណាចចំណោមព្រះអង្គម្ចាស់ប៉ុណ្ណោះហើយរបាយការណ៍បរទេសក៏មិនធ្វើមានដែរនៅពាក់កណ្ដាលចុងក្រោយនៃសតវត្សទី17ពួកបរទេសភាគច្រើនគិតថាប្រទេសកម្ពុជាបានបែកចែកចេញជាអាណាចក្រពីរមួយនៅឧដុង្គមួយទៀតនៅសៃកុននៅពេលនោះមានពួកអង្គម្ចាស់តែព្យាយាមតាក់ទាញវៀតណាមឲ្យគ្រប់គ្រងខ្លួនដើម្បីប្រឆាំងនឹងព្រះអង្គម្ចាស់ផ្សេងទៀតនៅឧដុង្គនៅក្នុងជំនួសនេះយើងឃើញមានក្រុមងារឧបាយរាជ3ដងទៀតដែលជារឿយគឺជាឧបាយរាជដែលចង់សម្ព័ន្ធភាពជាមួយវៀតណាមឧទាហរណ៍ការចុះទីវង្គតរបស់ស្អីស្រាប់អង្គច័ន្ទបន្ទាប់ពីព្រះអង្គម្ចាស់សូត្រូវជាបត្រារបស់ឧបាយរាជចាស់ព្រះនាមឧទ័យទ្រង់បានផ្ដល់ក្រុមងារឧបាយរាជឲ្យទៅកាន់បងប្រុសរបស់ទ្រង់ហើយបងប្រុសនោះទៅពេលឲ្យជាស្ដេចបះបោហើយបានសុំជំនួយពីវៀតណាមមិនយូរប៉ុន្មានបន្ទាប់ពីព្រះអង្គសូឡើងគ្រងរាជក្នុងឆ្នាំ1659មានបដិវត្តរបស់ពួកចាមនៅម៉ាឡេម្ដងទៀតដែលបង្ហាញថាពួកនេះបានដើរតួសំខាន់នៅក្នុងស្ថានភាពពេលនោះក្នុងប្រទេសវៀតណាមមានសង្គ្រាមរវាងត្រីនិងមានបានបញ្ចប់ក្នុងឆ្នាំ1770ប៉ុន្តែប្រទេសនៅតែបែងចែកជាពីរនៅឡើយយ៉ាងណាមិញសន្តិភាពនេះបានធ្វើឲ្យងៀនប្រកាសយកចិត្តទុកដាក់ខ្លាំងមកលើកម្ពុជាហើយទីបំផុតនៅទសវត្សឆ្នាំ1680ពួកគេបានកាន់កាប់តំបន់បារីដូនណៃនិងសៃកុន
ហួរទៅខាងត្បូងតាម100ឆ្នេរ5ទៀនទៅណាទៅកំពង់សោមានក្រុមបរទេសផ្សេងទៀតបានទ្រុតត្រានៅទីនោះពួកគេជាជនជាតិចិនមកពីភាគខាងត្បូងប្រទេសចិនហើយប្រឆាំងសន្តិទេវងម៉ាន់ជូថ្មីដែលបានចាប់ផ្ដើមនៅក្នុងឆ្នាំ1644មានរណោមរបស់ពួកគេមានតកូលម៉ាកមិនមែនម៉ាកនៅវៀតណាមខាងជើងទេហើយពួកគេបានមកដល់ឆ្នេរសមុទ្រកម្ពុជាក្នុងចុងឆ្នាំនីសតវត្សទី17ពួកគេត្រូវបានអនុញ្ញាតឲ្យធ្វើជាចៅហ្វាយខេតហើយគេបានកាន់តំណែងជាចៅហ្វាយខេតនេះស្ទើរតែពេញមួយសតវត្សទី18បាទតើតើនឹងចំណុចនេះខ្ញុំសូមបញ្ចប់ត្រឹមនេះសិនរងចាំពេលវេលាក្រោយឬក៏វីដេអូក្រោយយើងនឹងចេញនៅវីដេអូឃ្លីបតើតើនឹងការអានអត្ថបទបន្តតើតើនឹងសតវត្សទី18បាទសូមអរគុណច្រើនសូមជួបគ្នា